ហើយស្មាសួរមនុស្សឯងឆ្លើយមនុស្សឯងសួរថាសិលមានន័យថាដូចម្ដេចនឹងសំណួរសិលមានន័យថាដូចម្ដេចឆ្លើយថាត្រូវឆ្លើយថាសិលមានន័យថាការសង្រួមកាយវាចាដោយប្រសិទ្ធឲ្យថាសិលហ៎ការសង្រួមកាយវាចាឲ្យប្រសិទ្ធឲ្យថាសិលសិលមានន័យយ៉ាងសិលមានន័យយ៉ាងម៉េចគេមិនសួរថាសិលប្រែថាម៉េចទេគេសួរថាសិលមានន័យថាដូចម្ដេចសិលមានន័យថាការសង្រួមកាយវាចាឲ្យប្រសិទ្ធក៏ដោយប្រសិទ្ធឲ្យថាសិលមិនស្មោះថាសាឡាយអញ្ចឹងខាងនោះការសង្រួមកាយការសង្រួមវាចាឲ្យប្រពៃនឹងហៅសិលសាអធិប្បាយដូចម្ដេចញ៉ាការសង្រួមកាយវាចាដោយប្រពៃនឹងសាអធិប្បាយដូចម្ដេចគេឲ្យយើងពន្យល់ហ៎ត្រូវអធិប្បាយថាការសង្រួមកាយគឺកាយមិនធ្វើបាបកាយនឹងមិនសម្លាប់សត្វកាយនឹងមិនរួចគេកាយនឹងមិនទៅចាប់ប្រពន្ធកូនគេណាញ៉ែសង្រួមកាយណាសង្រួមកាយកាយនឹងមិនឆាប់ប្រាសង្រួមវាចាមិននិយាយកុហកមិនដីនេះកាយបើមិនថាកាយទៅធ្វើដៃទៅធ្វើជើងទៅធ្វើអញ្ចឹងគឺថាសង្រួមនឹងបានន័យថាមិនធ្វើអាក្រក់ដល់ហ្មងអ៊ីចឹងនេះជាសម្លាប់សត្វអីយើងយកដៃទៅសម្លាប់វាណាទៅសម្លាប់វាអ៊ីចឹងគេថាសង្រួមមិនសម្លាប់យកដៃទៅលួចទៅចាប់យករបស់គេមកគេថាសង្រួមគឺមិនទៅចាប់យកមកណាអាប្រពន្ធគេគេថាសង្រួមគឺមិនទៅឆ្លាញ់មិនទៅចាប់ប្រពន្ធគេមិនទៅចាប់ប្តីគេជាតែសង្រួមគឺមិនផឹកប្រាមិនលើកមកផឹកប្រាណាជាតែសង្រួមអញ្ចឹងអញ្ចឹងបានន័យទៅសង្រួមកាយហ្នឹងបានន័យទៅកាយហ្នឹងវាអត់ធ្វើកាយហ្នឹងជារៀងដៃផងជើងផងរៀងកាយទាំងមូលចាប់ពីចុងសន្តិបាតជើងហ្នឹងឯងហើយចាយណាខ្លះមិនថាចាំទៅវាយទេយកក្បាលទៅថុកម៉ាំងហ្នឹងណាហ្នឹងក៏កាយដែរក្បាលយកទៅដល់គោះម៉ោកវាយដល់ដៃម៉ាំងចូលដល់ជើងម៉ាំងទេអញ្ចឹងឬអត់ទេដើរដើរទៅស្រយគូដាក់គូបាទជើងធំអញ្ចឹងជាថាកាយហ្នឹងណាគឺក្បាលក៏បានដៃក៏បានជើងក៏បានគឺខ្លួនក៏បានតាណាក៏បានណាឲ្យតែរៀនកាយទៅប៉ះគេទៅផ្អល់គេហ្នឹងនោះសត្វកាយទាំងអស់យល់ទេចាណាជាកាយមួយម៉ាត់ណាឲ្យយល់អញ្ចឹងឲ្យទីជម្រៅណាអញ្ចឹងបានន័យថាសង្រួមមិនធ្វើណែមិនធ្វើនៅអំពើអាក្រក់ដោយកាយកាយចាប់ពីចុងសតបាតជើងត្រង់ណាក៏ហើយចាយដែរនេះសង្រួមអានេះມັນធ្វើនៅអំពើបាបតាមផ្លូវកាយវាចាសម្ដីពោលនិយាយថានេះវាចាវាចាប្រែថាសម្ដីពោលនិយាយថាអញ្ចឹងគេថាសង្រួមគឺມັນពោលអាក្រក់យល់ទេចាដូចជានិយាយកុហកគេនិយាយឲ្យគេបែកបាក់គ្នាគេប្រតិចគេនិយាយលេងតោចផ្លេះផ្លោះតបតារពើទាំងអស់នេះអំពើទាំងអស់នេះ
ណានានិយាយកុហកគេណានានិយាយយុយងគេនិញ្ញាគេគេបតិចគេវិញនិយាយគេដល់សម្ដីហ្នឹងណានឹងឈ្មោះថាអត់សង្រួមទេវាថាសង្រួមគឺមិនមិនពូលមិននិយាយមិនស្ដីហើយសម្ដីណាវាថាប្រប្រៃយល់ទេវាថាប្រប្រៃណាប្រប្រៃបលៃថាសាភិឬក៏សម្មាប្រប្រៃទៀតថាប្រពេកបានន័យតែកាយគេនឹងប្រក្តីមិនសាងនៅអំពើបាបវាចាគេនិយាយទៅអត់ឲ្យខុសជាប្រក្តីអញ្ចឹងត្រង់ណាដែលទៀងទាត់ហើយប្រពេកយល់ទេយ៉ាងនេះសម្រួមកាយទៀងទាត់ទៀងយប់ទាំងថ្ងៃអត់ធ្វើអំពើបាបនឹងហើយក៏ហើយសម្រួមកាយដោយប្រពេកសម្ដីគេនិយាយអត់ឲ្យកុហកអត់យល់ញោមអត់និយាយចាដាល់អត់និយាយជាអត់ប្រយោជន៍នឹងទាំងយប់ទាំងថ្ងៃជាធម្មតាអញ្ចឹងទៅគេហៅសម្រួមវេការដោយប្រប្រៃការសម្រួមកាយនិងវេការដោយប្រប្រៃហៅថាសិលយល់ទេយ៉ាងចេះគេអត្ថាធិប្បាយទេណ៎គ្នាមានអីពិបាកចេះនឹងយ៉ាងយ៉ាងគេសួរអញ្ចឹងណាយ៉ាងគេសួរយ៉ាងគេសួរថាសិលមានន័យដូចម្ដេចអញ្ចឹងឆ្លើយអ្ហាតែមើលយើងឆ្លើយថាម៉េចនេះតែឆ្លើយថាការសម្រួមកាយវាចាដោយប្រប្រៃហៅថាសិលមានន័យថាសិលអាគឺបើយល់មើលអធិប្បាយមើលមើលពាក្យថាសម្រួមដោយប្រប្រៃរួមមិនអីបានន័យថាទាំងយប់ទាំងថ្ងៃហ្នឹងគេអត់មានធ្វើនៅអំពើបាបណាមួយតាមផ្លូវកាយតាមផ្លូវវាចាអីអត់ទាំងអស់យប់ដូចថ្ងៃថ្ងៃក៏ដូចយប់នឹងធម្មតាអញ្ចឹងទៅបានគេហៅថាសម្រួមដោយប្រប្រៃយល់ទេយ៉ាងចំមកចំអាហ៎ចំល្អអាចំម៉ាច់ហ្មងអត់មានខុសណាបន្តិចបើឆ្លើយអញ្ចឹងបានបើសិនជាមានសំណួរបើឡងនៅតែប្រឡងចៃអញ្ចឹងមកទៅម៉េចទៅហ៎វាមិនជាប់ដែរណែឲ្យតែឆ្លើយត្រូវអញ្ចឹងបានជាប់ដែរប៉ុន្តែមិនដឹងវិញ្ញាសាគេប្រឡងយ៉ាងម៉េចអាស្មាចេះបរិញ្ញវិញ្ញាវត្ថុវត្ថុទៅចាំមើលវិញ្ញាសាគេប្រឡងយ៉ាងម៉េចតែយើងចិត្តប្រឡងហើយការរៀនសូត្រយើងនេះនៅតែ13ថ្ងៃទៀតវាកងហើយណា13ថ្ងៃទៀតវាកងនៅសល់9ថ្ងៃទៀតប្រឡងចាប់ពីវាកងទៅតម្លាក់ទៅ9ថ្ងៃប្រឡងហ្មងហើយប្រឡងនោះមានវិធី3វិធីទី1អង្គុយសមាធិស្មើគ្នាកន្លះម៉ោង1ម៉ោងណានាខោកធ្លាក់ក่อนណានាខោកមុនមកគូខ្វាច់ម៉េចឯនឹងធ្លាក់ស្រាច់ហ្មងមកឡងទៀតអញ្ចឹងលែងលោកមើលអីប្រគុណអីតូចធំមកហើយចៃកំអោយបបាមកប៉ាលីសូតណាទី2លោកគ្រូសាក់ទួអំពីការយល់ដឹងនៃព្រះធម៌នេះយល់ដឹងនៃព្រះធម៌មើលលោកយាយតាំងពីចម្រើនធម៌មករហូតទល់ថ្ងៃនេះលោកយាយយល់បានអីខ្លះហើយនេះលោកយាយចាំយាយខ្ញុំរៀបកណារៀបចំអង្គុយអញ្ចែដាក់ចិត្តអញ្ចែតាំងចិត្តកាន់សិលអញ្ចែដាក់ចិត្តអញ្ចែហើយចម្រើនខ្យល់ទៅអញ្ចែទី1ទី2ទី3ទី4ទៅវិញកែហើយចិត្តឡើងមកពេកខាស្មើស្មើទៅខ្ញុំកណាហាត់ទៅវិញកែហើយពិចារណាថាអត់ត្រង់នេះរូបត្រង់នេះនាម
ហើយឃើញធម៌ទាំងអស់នេះវាកើតទៅវាលត់តតនេះគេឲ្យយើងនិយាយយ៉ាងម៉េចចោះសួរឲ្យយើងនិយាយយើងចេះប្រមាណយើងនិយាយប៉ុណ្ណោះយល់ដឹងនោះនឹងវិធីទី2ហ៎វិធីទី3សួរអធិប្បាយសួរឯមិញតើមានន័យម៉េចអធិប្បាយមិនទៅតែប៉ុណ្ណឹងមកសងួរសពតែញ៉ាំអាយើងកាក៏សួរថាសមាធិមានន័យម៉េចអធិប្បាយមិនទៅបញ្ញាមានន័យម៉េចអធិប្បាយមិនទៅតែប៉ុណ្ណឹងខ្លៅហួយតែវិញជាប់ជាប់ដឹងគ្នាទៅហ្នឹងអាយល់ទេចឹងមាន3វិធីអញ្ចឹងសរលោកយាយលោកយាយខំគិតខំគិតថាអញមើលយកចំអង្គុយមិនចេះយាននិយាយយាននិយាយអង្គុយតាមយល់អង្គុយតាមយល់អញ្ចឹងណាសំខាន់ណាបានតែរបៀបទេរបៀបប្រឡងវាប្រឡងអញ្ចឹងហ្នឹងហៅវិបស្សនាតរៈអាឥឡូវយើងយល់ហើយណាសិលមានន័យដូចនេះសិលសบายដូចនេះចាំនៅប្រងហ៎ចាំណាណាឥឡូវសមាធិម្ដងសមាធិមានន័យថាម៉េចមានន័យយ៉ាងម៉េចទៅកិរិយាតម្កល់ចិត្តនឹងកិរិយាតម្កល់ចិត្តនឹងឬការតាំងចិត្តឲ្យនឹងស្កល់ហៅសមាធិនេះការតម្កល់ចិត្តនឹងនេះគេចិត្តឲ្យមូលឲ្យនឹងស្កល់មិនឲ្យញៀតទៅខាងណាខាងណីហៅសមាធិលោកយាយតម្កល់ចិត្តនឹងម៉េចតម្កល់ចិត្តនឹងនឹងឲ្យកម្មខ្ចោលចូលខ្ចោលចេញណាដកដង្ហើមចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីដឹងខ្ចោលអត់ចូលក៏ដឹងខ្ចោលអត់ចេញក៏ដឹងខ្ចោលមកចូលក៏ដឹងខ្ចោលមកចេញក៏ដឹងស្ងប់ស្ងប់ល្អិតទៅតិចទៅតិចទៅអស់ចិត្តឡើងប្រងើយកន្តើយហើយនេះចាំម៉ាច់ណាសមាធិហ្នឹងអធិប្បាយមិនចូលទៅក្នុងហ្មងព្រោះយើងរៀនសមាធិអាបានអស្ចិយល់ទេគេសឿតម្កល់ចិត្តនឹងតម្កល់ចិត្តឲ្យមូលក្នុងខ្យល់ហ្នឹងកុំឲ្យចិត្តវាហុយលោកយាយចិត្តមិននឹងមិនអង្គុយទៅវាចេះតែនឹកកូននឹកចៅនឹកគោនឹកក្បីនឹកផ្ទះនឹកសំបាននឹកសម្បត្តិនឹកក្រៅអង្គីកម្មដ្ឋានដែលបានចម្រើនឯងហើយឈ្មោះថាចិត្តវាអត់នឹងយល់ទេយ៉ាងយល់ហើយយល់ស្គាល់ចិត្តអត់នឹងទៅណាណែខ្ញុំយល់បាត់ហ្នឹងយល់បាត់ហ្នឹងលោកយាយចាំបាច់ទៅរៀនសាលាបាលីណាអត់ចេះបាត់ហ្នឹងនេះបបាក់មកធ្វើធေါ်ធ្វើធន់វត្តវាថាតម្កល់ចិត្តនឹងនឹងត្រឹងនឹងគឺថាចិត្តនឹងនឹងស្គាល់ក្នុងនឹងហើមចេញចូលនឹងហ្មងនឹងហើយសមាធិនេះតម្កល់ចិត្តនឹងក្នុងខ្យល់នឹងហើមចេញចូលនឹងដង្ហើមចូលទៅក៏ដឹងដង្ហើមចេញមកក៏ដឹងដែរវានៅក្នុងដង្ហើមចេញចូលវាអត់មានចេញណាហើយនឹងយល់ទេចឹងតែចិត្តនឹងវាចេញវាដង្ហើមចេញចូលនឹកតែដីតែប្រដាស់គេហៅចិត្តវាអត់នឹងដូចយាយគេច្រើននិយាយថាធ្វើធម៌កើតចិត្តវាមិននឹងសោះហ្មងយ៉ាងនេះមានតែនិយាយយ៉ាងនេះចិត្តវាមិននឹងសោះយកដឹងលវល់ទៅនឹកនេះនឹកនោះធ្វើកើតហ្មងចុកដៃចុកជើងនេះនិយាយតែញឹកត្រង់ចិត្តមិននឹងនឹងហៅមិនមែនសមាធិត្រង់ចិត្តនឹងនេះនឹងដង្ហើមចូលដឹងចេញដឹងអង្គុយមួយម៉ោងនឹងនឹងស្កល់មួយម៉ោងអង្គុយពីរម៉ោងនឹងស្កល់ពីរម៉ោងនៅតែក្នុងដង្ហើមចេញចូលនឹងជាប់មិនដាច់នឹងហើយហៅសមាធិយល់ទេចាហ៎យល់ទេចេះជាអធិប្បាយទេហ៎សមាធិមានន័យថាម៉េច
សមាធិមានន័យថាកិរិយាដំកល់ចិត្តនឹងឬការតាំងចិត្តឲ្យនឹងស្គាល់ក្នុងអារម្មណ៍មួយតែមួយហើយចុះអធិប្បាយថាម៉េចទៅពយល់តិចមើលនឹងម៉េចទៅដង្ហើមចេញដឹងចូលដឹងចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីដឹងធួឲ្យស្ងប់រហូតដល់ចិត្តឡើងកណ្ដាលពេខានឹងស្គាល់ងហើយហៅថាសមាធិអាចចង់មិននឹងនៅណាអង្គុយទៅវាអត់ជាប់នឹងហំតែងចូលតិចវានឹកក៏កូនតិចវានឹកចៅតិចវានឹកប្រហែលតិចវានឹកឆ្លាតិចល្មោតិចធុញតិចចង់ទៅផ្សារទិញកលែងកៃអានឹងចិត្តយោននឹងនឹកសត់នឹកគ្រប់តែពីតពីមកយប់នឹងអូនឹងទៅណានេះចិត្តនោះនឹងហើយដែលហៅថាមិននឹងនេះឆ្លោយទៅនឹងចំហ៎អើបងចំហ៎នេះមិនមែនបោះប្រយងបោះប្រយងទៅហើយមែនបោះប្រយងអាហ្នឹងពៀនណាពៀនពៀនខ្លាចគេគេប្រឡងអីគេចាញ់អញ្ចឹងមកយើងមិនចេះឆ្លោយអាចាំហ៎តើមានន័យដូចម្លេចតើណែណែអធិប្បាយថាម៉េចសមាធិមានន័យដូចម្លេចសមាធិអធិប្បាយថាម៉េចយល់ទេចាហ៎ណ៎ចេះបាត់ហើយជាមួយនោះឥឡូវបញ្ញាមួយទៀតហ៎អានសួយចាប់ជាប់បញ្ញាមានន័យថាម៉េចបញ្ញាមានន័យថាដឹងច្បាស់មានន័យយ៉ាងម៉ងមានន័យថាដឹងច្បាស់គេអត់សួរបល័យឯងគេសួរយ៉ាងគេអត់មានសួរបល័យអីវឹកហើយហ្នឹងពួកខាងនេះខាងសាលាបល័យគេសួរថាបញ្ញាប្រែថាម៉េចចងវឹកហៈថាម៉េចហ្នឹងបើខាងភាសាបល័យវិញគេអត់សួរទេគេសួរយ៉ាងបញ្ញាប្រែថាហ៎តកងណបជាញាតិទេវជាញាតិអវជាញាតិវជាញាតិទេបញ្ញាធម្មជាតិណាដឹងធម្មជាតិណាធម្មជាតិណាដឹងគឺថាដឹងច្បាស់ហើយធម្មជាតិហៅបញ្ញាគេហៅវកៈព្រៀងឲ្យយើងនេះមានណាវកៈហើយយើងនេះគេស្គាល់ថាបញ្ញាមានន័យម៉េចបញ្ញាមានន័យថាដឹងច្បាស់ណែបញ្ញាមានន័យដឹងច្បាស់ដឹងច្បាស់ដឹងប្រកបគេស្គាល់ថាអธิบายមើលដឹងដឹងអីណែដឹងសង្ខារធដឹងថានេះរូបនេះនាមដឹងថានេះបច្ច័យរបស់នាមក្នុងរូបដឹងកោរលត់កោរលត់ណែកណាយល់ទេហ្នឹងគេហៅដឹងច្បាស់កងសង្ខារតែប៉ុណ្ណេះជាប់បាត់ហ៎ទុកយិនធម្មទី1កម្រងចោលណែណែបាញ់ក្មួយស្នួរហ៎ក្មួយស្នួរបញ្ញាប្រែដឹងច្បាស់ដឹងអីដឹងកងសង្ខារអធិប្បាយថាម៉េចទៅដឹងដឹងរូបពិតនាមពិតដឹងមកទៀតដឹងបច្ច័យរបស់រូបនាមកើតពីបច្ច័យរលត់បច្ច័យបើរលត់នាមនឹងរូបហើយចុះដឹងមកទៀតដឹងថារូបនឹងនាមនឹងវាអត់ទៀងវាកើតឡើងវាអស់ទៅកើតឡើងវាអស់ទៅសោះសូន្យទៅទេអនិច្ចំទុក្ខានសាសំណងដែរមានអីបបាក់ហ៎លោកយាយលោកយាយលោកយាយបានមើលឆ្លើយមើលបញ្ញាមានមានន័យថាម៉េចអើអុយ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 ដឹងច្បាស់ហ្នឹងដឹងដឹងស្អីគេទៅដឹងកំប្រងនេះអត់មានដឹងទេហ៎ដឹងកំប្រងឯង
ហើយលោកយេស៊ូបញ្ញាមានន័យថាម៉េចហ៎មើលឃើញកើតឃើញរលត់យ៉ាងហើយឃើញមែននឹងឃើញអត់ទេនឹងគេចេះថានេះអឺដឹងរឿងគាត់ណាអញ្ចឹងទៅតាមតម្រេះយើងហ្នឹងយាយណាអញ្ចឹងរៀនគិតរៀនធ្វើនេះអញ្ចឹងដល់ពេលបានពិនទុមាន3នីតិដល់ពេលប្រឡងអានីតិមធ្យមជាប់តែមធ្យមល្អបងគួរលើសមធ្យមល្អវាស្េះជាងល្អបងគួរណែនីតិមាន3ណានរជនណាចេះអង្គុយសមាធិចេះធ្វើកោតនេះយល់ស្គាល់ធម៌យល់សមាធិយល់សំខបស្សនាចេះនិយាយទីងជឿនឹងបានមធ្យមណែបានជុំហើយហើយបើចេះទួចេះខ្លោយល្អបងគួរតែបើចេះអត្ថាធិប្បាយក្បោះក្បាយព្រោះគួរស្ដាប់ចូលចិត្តល្អណាហ្នឹងចឹងមាននីតិមាននីតិគេយ៉ាងណាណានឹងលេខ1លេខ2លេខ3លេខ4អីចោះមកអញ្ចឹងចាប់ទៅជាប់តើមានន័យថ្មីសមាធិមានន័យថ្មីបញ្ញាមានន័យថ្មីតើមានន័យថាការសង្រួមកាយវាចាដោយប្រប្រៃហើយសិលសមាធិមានន័យថ្មីការតាំងចិត្តឲ្យនឹងក្នុងអារម្មណ៍តែមួយហើយសមាធិបញ្ញាមានន័យថ្មីការដឹងច្បាស់នៅកងសង្ខារការដឹងច្បាស់នៅក្នុងកងសង្ខារហើយបញ្ញាមានន័យយ៉ាងនៅបើគេអត្ថាធិប្បាយទៅតាមស្នាមបងហើយតែងខំចាប់ប៉ុលនេះហ៎ចេះតែបន្ថែមបន្ថែមហ្នឹងទៅណាចេះជន់ជន់ទៅថ្ងៃហ្នឹងទៅគល់គ្នាហ្នឹងអាខែអឡើយអត់ទួចឹងគឺទួមួយទៀតយាយសើមានប្រមាណឆ្លោយសើមានប្រមាណសើមាន4សើ5សើ8សើ10សើ4សើ5ហៅនិច្ចសិលសើ8ហៅអបោសតសិលសើ10ហៅត្រិកសិលឬក៏និយមសិលសើ4ហៅចាតុបរិសតសិលចុះសើ5នឹងមានសខាបប្រមាណគេធ្វើយ៉ាងនេះសើ5មានសខាបប5បាណានិបាតាវេរមនីទនីទានាវេរមនីកាមេសមិឆាចារាវេរមនីមោសាវាទាវេរមនីសុរាមេរយៈមជ្ឈប្រមាទតថាណាវេរមនីមាន5អញ្ចឹងហ៎លោកយាយឧបាសកឧបាសិកាផឹកស្រាតើដាច់សើនៅខោចក្នុងសខាវត្តសិលទីមានតែខ្លោចសល់ទី1
ណែសតិជ្រាវតរាមេរយៈមជ្ឈមាតថាណាវេរមណីចេតនាជាហេតុវាចាណាហេតុទីតាំងនៃសេចក្តីប្រមាទគឺផឹកទឹកស្រវឹងគឺសារាមេរ័យអញ្ចឹងអាណាផឹកស្រាផឹកណាទូដាច់សិលទី5អញ្ចឹងឯងចុះលួយគេដាច់សិលទី5យើងនឹកអមមើលសិក្ខាបទ5តាចេះលួយគេអូទី2ណាអើតោះតែចាប់ប្តីគេដាច់សិលទី5ទី3ហើយនិយាយក៏សិលទី4ហើយណាអញ្ចឹងឆ្លោយអញ្ចឹងដល់គេសួរអញ្ចឹងឯចុះសម្លាប់លោកយាយវាយមូសដាច់សិលទី5ដាច់សិលទី1លោកយាយទៅវាយគោដេកងាប់ដាច់សិលទី5ទៅវាយគោងាប់ហើយដាច់សិលទី5ហ៎តែសិលទី5បាយគួរងងតែសិលទី1អត់តាតែអាចទៅបាយគួរងប់ត្រាំតែសិលទី5ហ៎ឡាទៅបាយគួរងប់ដល់មានបាយគួរហ្នឹងណាអត់ដាច់សិលទេព្រោះទៅបាយគួរងប់ប៉ុន្តែសៅម៉ងព្រោះចេតនាកើតសំណាប់ប៉ុន្តែគួនមកងប់អញ្ចឹងណាសៅម៉ងណាសៅម៉ងដោយណាដោយអីដោយវិតកៈចិត្តតាំងណាចិត្តកើតនឹងសំឡំតែគួននឹងមកងប់ដល់ហើយអញ្ចឹងវាមិនដាច់សៅទេតែវាសៅម៉ងសៅចុះលោកយាយតែងូតទឹកគ្នាពីរនាក់ហើយដោះអាវដាក់អញ្ចឹងខណៈយាយកខណៈយាយខដល់យាយកខទៅងូតទឹកទៅយកអាវយាយខតើដាច់សិលណាហ៎ត្រូវឆ្លោយថាបើសិនយាយគិតថាយកគិតថាលួចដាច់សិលហើយតែបើសិនយាយច្រឡំអត់ដាច់សិលទេណាហ្នឹងអញ្ចឹងច្រឡំគ្នាអត់ដាច់សិលទេអ្នកចង្កាក់គេអត់សួរសួរអញ្ចឹងហ្មងសួរថាលោកយាយលោកយាយមានកឡោស្គរមួយកឡោស្គរកសហើយបើកឡើងឃើញសម្លោចខ្មៅ2 3ទៅហ្នឹងហើយយាយដួសមកដល់ដាក់នៅក្នុងកែវហើយយាយចាត់ទៅក្តៅទៅតើយាយដាច់សិលដែររទេសហើយដាច់សិលទីម៉ានហ៎តែចូលអមឃើញទី3នៅនឹងហើយណាបានឃើញអត់ដាច់ទេពីព្រោះអត់ឃើញអត់មានចេតនាណ៎ខ្នែចេះឆ្លោយខ្នែនឹងសួរចឹងយ៉ាងណាសួរចឹងយកអត់សួរសខាបត់មកសួរយកទៅដល់មកអាបាសោបាសកាសម្លឹងរំពេចង់បានប្រកគេធ្វើជារបស់ខ្លួនតើដាច់កម្មបត្តិទីប្រមាណកម្មតិមកហ៎តែកម្មបត្តិមកទី8ណ៎នេះត្រូវអត់ស្គាល់ណាទី8អវិជ្ជាណាណាដាច់កុសលកម្មបត្តិទី8ហើយ
ពួរសម្លឹងទៅចង់បានស្រាប់គេនិយាយលេងសើចក៏ផ្លោកក៏ផ្លែងដាច់កម្មបាត់ពីប្រមាណពីមកហ៎ពីមកតាមផាប់ប្រឡាប់បានពីមកហ៎ទី7ណាទី7ណាក៏ផ្លោកក៏ផ្លែងលេងសើចចាអែចាអន់នេះទី7សួរចាំចុះអ្នកនិយាយក៏ហក់គេផើគេតើដៃស្ទើរទីប្រមាណដៃកម្មបត់ទីប្រមាណនិយាយក៏ហក់ផើគេដៃស្ទើរទីប្រមាណដៃកម្មបត់ទីប្រមាណហ៎ភាសាស្ទើរទីប្រមាណស្ទើរទី4ដល់កម្មបត់ទីប្រមាណណាណ៎ណែកម្មបត់ក៏ទី4ស្ទើរក៏ទី4ណែចាំមកគេចាំទៅចាំតែណាណែចាំមកសួរចឹងសួរចឹងមកសួរសួរតែយើងឆ្លើយចឹងបានន័យថាសិក្ខាបទ5ត្រូវការចាំសិក្ខាបទ8ត្រូវការចាំសិក្ខាបទ10ត្រូវការចាំកម្មបទ20កុសល10អកុសល10ត្រូវការចាំកម្មបទ80កុសល10អកុសល10ត្រូវការចាំចាំទាំងអស់បានឆ្លើយរួចណាណាតើតើចាំថានេះទីប្រមាណនេះទីប្រមាណទីប្រមាណទីប្រមាណចាំហ្នឹងឆ្លោយលៀមនេះទៅសើគាត់ចាំគាត់ណែសើប្រមាណទៅនោះគាត់ឆ្លោយបាទទាំងអស់ឆ្លោយចំចំបាទនេះគាត់ចាំហើយនឹងចាំហើយនឹងគេសួរចឹងមានដែរអាងាកមកខាងវិខលក៏អត់សួរខាងកសោតទេវិខលមានសល់ប្រមាណហ៎ហ៎វិខលមានសល់4ស្អីខ្លះបាទមកសម្រាប់សាល1ឥន្ទ្រិយសម្រាប់សាល1អាជីវកម្មសម្រាប់សាល1និងបច្ចយៈសម្រាប់សាល1ពេលខោសោចទឹកចងខ្សែយកលុយមកចាយតើដៃសាល2ប្រមាណហ៎ប្រផិតធ្វើគ្រូមកសោចទឹកចងខ្សែបានលុយបានកាក់យកមកចាយដៃសាល2ប្រមាណទួចអញ្ចឹងហ៎នៅសាលទី3អាជីវកម្មសម្រាប់សាលហ៎ទី3ត្រូវទៅទី3ទៅទី3ណាទៅទី3ណាឯសាលណាទៀតទី3ត្រូវទៅសាលណាអានឹងមួយឯស្អីទៀតណាចុះត្រូវទុះអីត្រូវទុះកត់អាត្រូវទុះកត់ដល់ឆ្លើយចឹងរួចមកពីខុកដើរដើរទៅផ្សារឃើញទីមួយល្អស្អាតឡំវិញដេកគិតព្រួយចិត្តប្រវាក់ក្នុងចិត្តទៀតចោលចិត្តឃើញត្រង់លីខូចចិត្តអស់ដាច់សល់ទីម៉ានហ៎ហ៎ដាច់សល់ទី4ដាច់សល់ទីម៉ាន4ដាច់សល់ទី4អអឯកភាពហ៎ហ៎ម៉េចម៉េចដាច់អន្ត្រីសង្រ្គាមអអន្ត្រីសង្រ្គាមសល់ទីម៉ានសល់ទី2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 លីខូចឃើញឆ្នាំងភ្លើងមួយឆ្ងាញ់អត់គ្រូគ្រូអត់ពិចារណាដាច់ទៅទីម៉ានទៅទី4ទៅទី4តែគឺសួរចឹងណាសួរចឹងឥឡូវសាមណេរម្ដងសាមណេរផឹកស្រាទៅទៅអីនេះតញ្ញាកៈសិក្ខាបទទីម៉ានណ៎ខ្លែនៅក្នុងឆ្លើយខាងទៀតណាណែវិខោផាត់ណែសំណែផឹកស្រាត្រូវនៀសញ្ញាកៈបើត្រូវនៀសញ្ញាកៈហើយតើត្រូវធ្វើម៉េចទៅណ៎ត្រូវសឹកចេញហ្នឹង
នឹងលើកឆ្លោយភ្លាមនឹងចេះនឹងចេះលើកចេះវិន័យសាមណេរនឹងចេះចេះគណីចេះវិន័យសាមណេរភ្លាមណានឹងឆ្លោយត្រូវមកឆ្លោយត្រូវមកគឺយ៉ាងឥឡូវសួរមកសំណួរទៀតសួរថាសាមណេរសល់ទី1ការសម្លាប់សត្វបើសិនជាជន់ពីក្រុមទៅសម្លាប់ទី1សាមណេរសម្លាប់សត្វហើយមួយអបាសបាសកាទៅសម្លាប់សត្វតើអបាសបាសកាដែលសិលសីមានសំនេះដែលសិលសីមានហើយត្រូវទូខុសគ្នាយ៉ាងម៉េចព្រោះយ៉ាងណាឧបាសកឧបាសិកាសម្លាប់សត្វនិងសាមណេរសម្លាប់សត្វពីរនឹងត្រូវទូខុសគ្នាសាមណេរត្រូវមានតំណែងកឧបាសកឧបាសិកាត្រូវទៅដាច់សិលហើយតាមនៅថាបទី1នៃកម្មនៃសន្តោសណាហើយទូយ៉ាងម៉េចទូសាមណេរត្រូវសឹកចេញហើយគឺបាទឧបាសិកាសឹកសិក្ខាបទហើយគឺថាចាប់តែប៉ុណ្ណេះដល់តែដល់ថ្ងៃសុំទៅទៀតទើបបានចប់វិញដល់ថ្ងៃសុំបើមិនដល់ថ្ងៃសុំសុំមកនេះណាបើដល់មិនដល់ថ្ងៃសុំសុំភ្លាមភ្លាមក៏បានដែរបើកាលណាដឹងខ្លួនដាច់ហើយណាណែយ៉ាងណាយ៉ាងណាបាទសិនជាសាមណេរដាច់កលទី1ត្រូវនាសញ្ញង្គៈទុស្លៀងមាននាសញ្ញង្គៈបានន័យថាវិនិហវិនិភេទបើបាទសបាសកាដាច់សិលហើយទៅតែសមាធិឡើងវិញបានជាប់ហើយសាមណេរធ្វើសឹកហើយអាចបួសវិញបានណាអាចបួសវិញបានសមាធិសឹកឡើងទៀតអានឹងចាំខុសនេះអញ្ចឹងណាវាផ្លែកផ្លែកគ្នាអញ្ចឹងណាអញ្ចឹងដល់ពេលប្រឡងព្រះអង្គវិខុសពីនិតវិន័យខាងវិខុសខ្លួនឯងដល់គេសួរគេសួរវិខុសហើយក៏អត់សួរអីទេអូសាមណេរសាមណេរសាមណេរនៅនៅពេលនេះខ្ញុំកណាស្មាធិសូមតកេននៅផ្លូវសន្និបាតជាលំដាប់ហោហែនៅក្នុងបឋមវិបស្សនាសំណួរសួរថាតើផ្លូវសន្និបាតក្នុងបឋមវិបស្សនានោះតើសន្និបាតដូចម្តេចខ្លះព្រោះនឹងដើម្បីចងការសន្និបាតនេះឲ្យបានតគ្នាជាលំដាប់ដើម្បីនិយាយស្រួលដល់ព្រះអង្គហើយនឹងដូចជាលោកតាយកទៅប្រតិបត្តិនឹងទៅហើយប្រាយផ្លូវទៅដើមទួលចុងទឹកដីប្រតិបត្តិជាដំបូងគឺជំនឿជំនឿនឹងគឺការជឿជឿទៅលើកម្មហើយនឹងផលចំណុចដែលជឿសំខាន់បំផុតនោះគឺជនណាដែលជាអ្នកប្រព្រឹត្តជននឹងគឺជាអ្នកបាននៃសេចក្តីប្រព្រឹត្តហើយនឹងទទួលផលនៃសេចក្តីប្រព្រឹត្តអ្នកប្រព្រឹត្តល្អបានល្អបានផលបានផលល្អផលសុខអ្នកប្រព្រឹត្តអាក្រក់បានសេចក្តីអាក្រក់បានផលអាក្រក់ផលជាទុក្ខគឺខ្លួនឯងជាអ្នកទទួលផល
អំពើល្អអាក្រក់គឺខ្លួនឯងជាអ្នកសាងហើយខ្លួនឯងជាអ្នកទទួលផលជំនឿជាជាតិថាសេចក្តីបប្រតិបត្តិដែលត្រូវប្រព្រឹត្តក្នុងវធម៌នេះនឹងបានជោគជ័យគឺសេចក្តីសុខក្នុងលោកនេះនឹងទៅលោកខាងមុខហើយនឹងជាបច្ច័យសម្រាប់ត្រាស់ដឹងនៅឧត្តរធម៌ពលគមផលខាងលើនឹងជឿសុខចិត្តជឿហើយបន្តអំពីចិត្តជឿមកគឺសិលសេចក្តីសង្រួមតាមផ្លូវចិត្តឈ្មោះថាជាសិលប្រសើរបំផុតនេះសេចក្តីសង្រួមផ្លូវចិត្តណាគឺរសាចិត្តរបស់យើងម្នាក់ម្នាក់ដែលជាអ្នកបំបត្តិធម៌នេះឲ្យស្ងប់ឲ្យបរិសុទ្ធកុំឲ្យអកុសលធម៌ក៏សង្កត់ចិត្តបានវាហៅសង្វរចិត្តចិត្តសង្រួមគឺសង្រួមកាយវាចាណាចិត្តហ្នឹងมันបានប្រព្រឹត្តខុសតាមផ្លូវកាយនិងផ្លូវវិចារគឺវាចាក់នៅបញ្ញវិរិយទាំង5ឬវាចាក់នៅកំហុសទាំង8ឬក៏វាចាក់នៅកំហុសទាំង10ដែលព្រះដំណានុភាទ្រង់បានសម្ដែងទុកថាជាសិក្ខាបទ5 8ហើយនិង10អញ្ចឹងបន្តអំពីជាមកគឺធ្វើសេចក្តីសង្រួមសង្រួមខាងក្នុងគឺសង្រួមកាយវាចាមិនប្រព្រឹត្តខុសនឹងសិក្ខាបទ5សិក្ខាបទ8និងសិក្ខាបទ10ឬក៏សង្រួមកាយវាចាមិនប្រព្រឹត្តខុសនៅក្នុងកម្មបទនេះនៅក្នុងកម្មបទគឺកាយកម្ម3វិច័យកម្ម4មនោកម្ម3នឹងសូមចងចាំឲ្យយល់ដឹងអញ្ចឹងណាបន្តអំពីជំនឿគឺធ្វើចិត្តឲ្យមានសិលគឺធ្វើសេចក្តីសង្រួមបន្តអំពីចិត្តគឺនឹងចិត្តមានសិលមកគឺអង្គុយចម្រើនអាណាបានស្ពេងអង្គុយពេនភ្នែនតម្កល់កាយត្រង់មានមុខអោនចុះទៅរកកម្មដ្ឋានហើយប្រមូលចិត្តដាក់ទៅក្នុងទ្រូងកំណត់នៅដង្ហើមចេញហើយដឹកដង្ហើមចូលនៅក្នុងសម័យណាដែលយុគីគោរពប្រណិប័តអប់រំចិត្តតម្កល់ស្មារតីចម្រើនដង្ហើមចេញដង្ហើមចូលនោះពេលនោះក៏នឹងបានជួបប្រទះនៅក្រមខ្យល់4ប្រកូនក្រមខ្យល់វែងដង្ហើមចេញវែងនិងដង្ហើមចូលវែងក្រមខ្យល់ខ្លីដង្ហើមចេញខ្លីនិងដង្ហើមចូលខ្លីក្រមខ្យល់ទាំងពួងដែលប្រព្រឹត្តទៅក្នុងកាយនិងក្រមខ្យល់ស្ងប់ខ្យល់ទាំង4យ៉ាងនេះតែងតែកើតឡើងតគ្នាគឺមុនដំបូងអ្នកប្រតិបត្តិធម៌ត្រូវតម្កល់ស្មារតីរលឹកនៅដង្ហើមចេញវែងហើយនឹងចូលវែងនឹងឲ្យចាំដង្ហើមចេញវែងចូលវែងហើយចេះតែចម្រើនឲ្យច្រើនទៅយូរយូរដង្ហើមនឹងក៏ខ្លីចុះម្ល៉េះហើយយកទីក៏3គោរពប្រណិប័តកំណត់នៅដង្ហើមចេញខ្លីចូលខ្លីម្ដងកំពុងតែហាត់ដង្ហើមចេញខ្លីនិងចូលខ្លីស្រាប់តែមានក្រមខ្យល់ច្រើនប្រព្រឹត្តទៅពេញសរីរៈរាងកាយទាំងពោះទាំងទ្រូងទាំងមុខទាំងមាត់ដូចជាស្រមោលឬដូចជាវិញឬដូចជាចាក់ពីដោតអី
សពសារពើផ្សាយទៅពេញរាងកាយទាំងមូលតាមដល់ខ្យល់ឯកាលែមានសភាពបែបនេះហើយយកទីគបបីកំណត់ដឹងខាងចុងកណ្ដាលខាងដើមចុងខាងដើមកណ្ដាលនិងខាងចុងនៃខ្យល់ទើបដល់ដង្ហើមចូលទើបដល់ដង្ហើមចេញពេលដល់ដង្ហើមចូលដើមខ្យល់នៅចមោះកណ្ដាលខ្យល់បេះដូងចុងខ្យល់នៅក្នុងពោះណែណាគឺយើងនំកល់សតិយើងត្រង់ចំណុច3នេះឲ្យបានស្មើហើយហើយដល់ដង្ហើមចូលទៅដល់ពេលដង្ហើមចេញឡើងវិញដើមខ្យល់នៅផ្សិតចូលចុងខ្យល់ផ្សិតដល់ពេលចេញដើមខ្យល់នៅផ្សិតម្ដងចុងខ្យល់ចុងចមោះកណ្ដាលខ្យល់បេះដូងអញ្ចឹងបានន័យថានៅពេលណាយើងដល់ចូលពេលនោះដើមខ្យល់ចមោះហើយចុងខ្យល់ផ្សិតពេលណាដល់ដង្ហើមចេញដើមខ្យល់ផ្សិតចុងខ្យល់ចមោះបេះដូងគឺនៅតែកណ្ដាលអ្នកប្រនិបត្តិធម៌ត្រូវតម្រង់ស្មារតីនៅចំណុច3នេះដើម្បីបំបត្តិនៃការឈឺចាប់បំបត្តិនៃការចុកប្រពន្ធចុកភាពតឹងតែងក្នុងរាងកាយបំបត្តិនៃការឈឺចាប់គ្រប់យ៉ាងទាំងអស់តម្កល់ស្មារតីឲ្យស្រួលហើយដកដង្ហើមចូលហើយដកដង្ហើមចេញមកនៅពេលណាដែលអ្នកប្រនិបត្តិធម៌ទាំងឡាយបានប្រនិបត្តិយ៉ាងនេះហើយមិនយូរប៉ុន្មានក៏ភាពតឹងតែងភាពលំបាកនៅក្នុងរាងកាយក៏របូតបាត់អស់ទៅក៏ស្ងប់អស់ទៅខ្យល់ល្អិតខ្យល់ម៉ត់ក៏នឹងកើតឡើងតាក់តែងស្ដើងស្ដើងតិចតិចក្នុងរាងកាយពេលឯអ្នកប្រនិបត្តិធម៌ទាំងឡាយក៏បីរលឹកនៅដង្ហើមដែលមានសភាពស្ដើងសភាពល្អិតនេះតទៅទៀតចេះតែចម្រើនទៅតាំងអំពីល្អិតម៉ត់រហូតដល់ម៉ត់ធូររាប់ខំស្ទើរតែមិនមានដង្ហើមមានស្ដើងស្ដើងតិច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 រហូតដល់បានចិត្តប្រងើយកន្តើយជាឧបេក្ខាចិត្តដែលមានសភាពស្មើស្មើមិនសោមនស្សមិនគួរមនស្សមិនសុខមិនទុក្ខគេហៅភាពចិត្តហីនេះឧបេក្ខាចិត្តណានេះទឹកដីប្រណិបត្តិមកដល់ត្រង់នេះគឺកាយក្នុងកាយរបស់យោគីសុខសប្បាយចិត្តរបស់អ្នកប្រណិបត្តិស្រួលកាយស្រួលចិត្តស្រួលនេះបានកាយស្រួលចិត្តស្រួលដល់បានកាយស្រួលចិត្តស្រួលហើយគប្បីហាត់ក្នុងអេរិយាបថដែលដើរឆោមគុយឲ្យនៅតែចិត្តប្រងើយកន្តើយចំពោះអារម្មណ៍ទាំងឡាយដែលជាអត្ថរម្មឬក៏អនត្ថរម្មហើយការឡើងតាមផ្លូវស្នេហ៍ទៅជាចំណោះណាប់កាយចិត្តចម្រឹងចិត្តជាឧបេក្ខានេះឧបេក្ខាចិត្តនេះហើយអស់លោកប្រកណ្ណាទាំងឡាយក៏បីយល់ថាជាទួសិលស្អាតចិត្តស្អាតនេះឧបេក្ខាហ្នឹងគឺជាទួសិលស្អាតចិត្តស្អាតឧបេក្ខាជាទួសិលស្អាតចិត្តស្អាតឧបេក្ខាជាទួឫសគល់របស់បញ្ញាឧបេក្ខាតែមួយគត់ដើរទួឯកសិលស្អាតចិត្តស្អាតឧបេក្ខាតែមួយគត់មានឈ្មោះថាជាឫសគល់នៃបញ្ញាជាជើងត្រជាបទដ្ឋានសម្រាប់ចម្រើនវិបស្សនាទួថាឧបេក្ខាចិត្តដែលកើតឡើងដែលដើរទួថាជាសិលស្អាតចិត្តស្អាតនោះតើសិលស្អាតយ៉ាងម៉េចទៀតថាសិលស្អាតក្នុងឧបេក្ខាចិត្តនេះគឺអកុសលចេតនាឬក៏អកុសលចិត្តមិនបានកើតឡើងដើម្បីធ្វើនៅក្នុងពេលណាដែលចិត្តយើងប្រងើយកន្តើយពេលនោះភាពគិតសម្រាប់សត្វមិនមានស
គិតលួចត្រប់គេក៏អត់គិតស្រឡាញ់កូនគេក៏អត់ប្តីគេក៏អត់ប្រងនិយាយកុហកក៏គ្មានប្រងផឹកទឹកប្រវឹងក៏គ្មានណានេះសិក្ខាបទ5បើយើងពិនិត្យទៅលើសិក្ខាបទ8វិញចិត្តប្រងសំឡាប់ប្រងលួចប្រងសែតមេធនធម៌ប្រងនិយាយកុហកប្រងហូបទឹកផឹកទឹកប្រវឹងប្រងហូបបាយលងាចប្រងច្រៀងរាំប្រគំមើលនៅលបែងឬក៏ចិត្តប្រងដើម្បីស្អិតស្អាងរាងកាយដែលកាលកំរងគ្រឿងក្រអូបនិងគ្រឿងលាបប្រងដេកលើអាសនៈដែលខុសច្បាប់ប្រងពៀបក្នុងការកាន់ប្រាក់រលត់មិនមានក្នុងឧបេក្ខាឧបេក្ខាចិត្តដែលកើតឡើងមួយខណៈនោះជាប្រឹងប្រែងដើម្បីទម្លាយនៅសិក្ខាបទទាំង5ទាំង8ទាំង10ដោយកាយនិងវាចាមិនមានអញ្ចឹងវាអត់បានចិត្តអញ្ចឹងភាពដែលមិនបានចិត្តនឹងឯងដែលប្រដំញាណភិលោកបានពោលថានៅក្នុងសម័យណាដែលឧបេក្ខាចិត្តកើតឡើងដល់ខាងដើមដែលអ្នកប្រនិបត្តិធម៌បានសមាធិហើយរឹតតែស្អាតផលរផង់ដែលមិនបានប្រុងព្រៀបដើម្បីកំចាត់បងឬក៏ទំនាយនៅសិក្ខាបទរបស់ផងខ្លួនអញ្ចឹងបានយកឧបេក្ខាដើរតួថាសីលវិសុទ្ធិសរសានឧបេក្ខាដើរតួជាតួចិត្តវិសុទ្ធិចិត្តស្អាតនៅក្នុងសម័យដែលឧបេក្ខាចិត្តកើតឡើងកិលេសកណ្ដាលគេហៅថាបរិយុទ្ធានៈកិលេសកិលេសដែលគ្របចិត្តឬក៏ជិះជាន់ចិត្តឬក៏ជំរុញចិត្តញោមញីចិត្តភ្លេចភីសង្កត់ក្បាលចិត្តមិនឲ្យយុបឡើងសាងកុសលធម៌ហៅបរិយុទ្ធានៈគឺមានការស្នេហាដំរេចិត្តអាចជាប់ចំពាក់ក្នុងនិមិត្តដោយការឃើញឬក៏ដោយការលីដោយការធំសិនដោយការប៉ះនឹងគេហៅបដិពតចិត្តបដិពតក្នុងបរោះបរោះក្នុងស្រីស្រីក្នុងបរោះផ្ទុយគ្នាចិត្តនឹងមិនមានវាចាំមិននិយាយកាយមិនចាប់មិនស្ទៀតមិននឹងឯងអត់មានចាក់តងក្នុងទេអានេះយើងចិត្តសុតហ្មងចិត្តបដិពតគេហៅចាមឆន្ទៈចិត្តជាប់ចំពាក់ដោយចាមរិយៈស្ដីស្នេហាបរោះក្នុងស្រ្តីស្រ្តីក្នុងបរោះមិនមានពេលឧបេក្ខាចិត្តដែលកើតឡើងឯងភាពគំនុំចិត្តខឹងចិត្តអន់ចិត្តមិនសប្បាយចិត្តខ្មាក់ខ្មាញ់ចិត្តចង់គំនុំចង់អភិវិនិច្ឆ័យក៏គ្មានភាពខ្ជិលច្រអូសទម្រត់មិនមានមានភាពស្វាងចិត្តស្វាងចិត្តមិនខ្ជិលចិត្តស្វាងចិត្តមិនគ្រប់យកដោយថ្ងៃថ្ងៃដែលយកភាពដូចសាច់ភាពដែលជាយើងប្រឹងប្រែងច្រើនព្រោះមានស្ដីពេញចិត្តជាហេតុអញ្ចឹងចិត្តខ្ជិលចិត្តល្ងុយដែកចិត្តខឹងចិត្តរវើរវាយមិនមានចិត្តប៉ោងចិត្តអន់ភាពប៉ោងរស័តអន្តែរវើរវាយរសពរសល់ក្តៅក្រហល់ក្រហាយដែលជាហេតុបច្ច័យនាំឲ្យមិនអង្គុយសុខ
អង្គុយមិនសំណុកបក់មិនលហើយតបប្រមល់លបធូនឹងវាអត់មានភាពសង្ស័យដែលកើតឡើងនៅខាងក្នុងសន្តានទៅមុខទៅក្រោយអំពីផ្លូវប្រណិប័តអំពីរឿងផ្សេងផ្សេងគឺចិត្តដាច់ខាតនេះទៅខាចិត្តឡើងបរិសុទ្ធបានលោកហៅថាសមាធិចិត្តបរិសុទ្ធណានេះដូច្នេះឧបេក្ខាមួយដើរតួសើស្អាតផងដើរតួចិត្តស្អាតផងក៏បីយល់ហើយក៏បីចងចាំទុកក្នុងចិត្តរហូតមួយជីវិតឧបេក្ខាចិត្តតែមួយគត់តែឡើងបានសិលផងបានសមាធិផងបានសិលផងបានចិត្តផងអញ្ចឹងតួអង្គតួឯកមានដំណតែមួយដូច្នេះអពលថាចិត្តនឯងហើយដែលយកទីក៏បីរំភឹកហើយក៏បីចង់បានតែមិនមែនជាប់ចម្ពាក់ក្នុងអពលថានោះឡើយគឺគ្រាន់តែសាងអពលថាចិត្តដើម្បីជាចំទល់ទីចំហរបស់សតិនិងបញ្ញានៅក្នុងការចម្រើនវិបស្សនាបានអពលថាចិត្តហើយក៏បីសាងសង់អពលថាចិត្តរឹងមាំដូចជាបកុលដូចជាជាងដែលធ្វើវិហារដូចចាក់ឫសហើយមាំដូចឬក៏ជាងដែលធ្វើស្ទៀនដែលចាក់ឫសហើយមាំស្ទាំបានល្អទើបត្រនៅអ្វីដែលស្ថិតនៅខាងលើបានព្រោះសិលនៃឯងសមាធិនៃឯងអពលថាចិត្តនៃឯងជាចំទុលសម្រាប់ទូលត្រនៅធ្វើអ្វីដែលត្រូវចម្រើនទៅមុខឥឡូវដល់ពេលខាចិត្តបានហើយយកទីនៅប្រណិប័តស្របបីប្រណិប័តកំណត់ដឹងនៅរូបធម៌និងនាមធម៌នៅរូបធម៌និងនាមធម៌តើយើងត្រូវប្រណិប័តអីមុនណាគឺត្រូវប្រណិប័តកំណត់ដឹងនៅរូបធម៌ទើបកំណត់ដឹងនៅអរូបធម៌ថាជានាមធម៌ក្រោយកិច្ចប្រណិប័តនៅក្នុងណានៅក្នុងសម័យណាដែលយើងបានអុពេខាចិនហើយអុពេខាកំពុងតែសម្លឹងនឹកចលដែលមានសភាពស្ដើងស្ដើងបន្ទាប់មកគប្បីចម្រើនកំណត់ដឹងនៅលក្ខណៈលហើយរបស់ខ្យល់ម្ដងត្រូវតាមដានសង្កេតពិនិត្យពិចារណាមើលភាពលហើយដែលមាននៅក្នុងអត្តភាពចាប់ពីចុងសតវត្សរ៍ទីឲ្យឃើញភាពលហើយផ្សាយទៅពេញក្រាច់ក្រាយទាំងអស់នេះឈ្មោះថាយោគីកំពុងតែកំណត់ដឹងនៅរូបធម៌នៅក្នុងសម័យណាដែលប្រាជ្ញាបានឃើញច្បាស់ថាសត្វតែខ្យល់ទាំងអស់ក្នុងកាយនេះមានខ្យល់គ្រោះព្រៀតមានខ្យល់ល្អិតមានខ្យល់ម៉ត់មានភាពដើមភាពក្រាស់ផ្សាយទៅពេញរាងកាយទាំងអស់សត្វតែជាក្រុមខ្យល់ត្រូវឲ្យស្គាល់ភាពលហើយនោះដែលហៅថាក្រមខ្យល់កាលណាបើឃើញក្នុងកាយយើងសត្វតែខ្យល់ហើយភាពបែងចែកភាពពីរគឺប្រទេសរបស់ខ្យល់អត្តភាពដែលសល់ជាខ្យល់គឺសត្វតែជាតួប្រទេសរបស់ខ្យល់ចាប់ទៅចុងសត្វអាបាទទីណាគឺខ្យល់រត់ក្នុងនឹងឡើងចុះវែងខ្លីស្ដើងក្រាស់ព្រះខ្មឹកព្រះមិនខ្មឹកអីនៅមិនអស់រាងកាយនឹងជាទីសិចរទៅមករបស់ខ្យល់ជាដែន
ជាលំនៅឋានរបស់ខ្សលអញ្ចឹងបញ្ញាឃើញច្បាស់នៅភាព2 1ជាតួខ្សល1ជាតួប្រទេសរបស់ខ្សលខ្សលក្តីប្រទេសរបស់ខ្សលក្តីសុទ្ធតែជាតួរូបព្រោះមិនបានហៅរូបព្រោះរបស់ទាំងអស់នេះមានភាពបែកធ្លាយដូចគ្នានៅក្នុងខណៈណាដែលបញ្ញាបានចាក់ធ្លុះថាក្រុមខ្សលនឹងរៀងកាយទាំងមូលដែលជាតួរបស់ប្រទេសនៃខ្សលសុទ្ធតែជាតួរូបភាពភ្លឺថ្លាភ្លឺស្វាងទាំងអស់ដែលកើតឡើងព្រងព្រាបភាពជាក់ច្បាស់ស្រឡះប្រឡូនប្រកបតជាកើតឡើងអ្នកដែលកំណត់ដឹងលើរូបណាឯងជាតួអរូបធរនឹងហៅនាមធរណាមិនបានហៅនាមធរព្រោះចិត្តនឹងសេតសឹកដែលកំពុងគិតកំពុងចាំកំពុងដឹងកំពុងសោយកំពុងតែដឹងនៅខ្សលកំពុងតែដឹងនៅប្រទេសរបស់ខ្សលនឹងបានទៅហៅនាមណាព្រោះវាអោនទៅធ្វើការដឹងនិយាយទៅវាស្ដឹងនៅក្បាលនិយាយទៅវាស្ដឹងនៅក្នុងខ្លួននិយាយទៅវាស្ដឹងនៅដៃនិយាយទៅវាស្ដឹងទៅនៅជើងនិយាយទៅវាស្ដឹងនៅពោះវាចេះតែដើរទៅដឹងចិត្តនិយាយទៅស្ដឹងចេះតែតាមកំណត់ដឹងនៅខ្សលនិងប្រទេសរបស់ខ្សលដែលមានភាពប្រែប្រួលចាប់ពីចុងសតវត្សរ៍ជើងដឹងទាំងអស់នឹងខ្សលជាតួរូបរាងកាយជាតួរូបអ្នកដឹងខ្សលនឹងដឹងរាងកាយជាតួនាមចੰរូបੰរូបដូចម្ដេចកੰនាមញ៉ាំងនាមដូចម្ដេចចੰរូបੰរូបដូចម្ដេចខ្សលដែលមានភាពលហើយលហើយនឹងរាងកាយជាប្រទេសរបស់ខ្សលទាំងខ្សលទាំងរាងកាយហៅថារូបចੰរូបੰដូចម្ដេចហៅថារូបលក្ខណៈលហើយលហើយគឺក្រុមខ្សលទាំង